ប្រិមត្តជាទីមេត្រីអាយុ95ឆ្នាំបាទតស៊ូរៀនបើកឡានដើម្បីអាចដឹកប្រពន្ធទៅកន្លែងដែលនាងប្រាថ្នាបាទពេលចូលនិវត្តន៍បាទបាទ95ឆ្នាំបាទបាទវាជារឿងមួយដែលនាំឲ្យមហាជនរំជួលចិត្តជាខ្លាំងណាស់បាទដោយមានលោកតាអាយុ95ឆ្នាំម្នាក់ មកពីទីក្រុងសៀងហៃប្រទេសចិនបាទបានព្យាយាមរៀនបើកឡានបាទទៅបីជាអ្នកនៅជុំវិញមិនគ្រប់គ្រងឲ្យរៀនបាទតែលោកតាក៏នៅតែព្យាយាមរៀនតទៅទៀតបាទព្រោះតែមូលហេតុមួយនេះបាទបាទតាមព័ត៌មានបានឲ្យដឹងថាលោកតាកាលពីអតីតបាទគឺជាគ្រូបង្ហាត់កីឡាមួយរូបបាទហើយដល់ពេលចូលនិវត្តន៍ទៅបាទគឺលោកតាចូលចិត្តដើរលេងកន្លែងផ្សេងៗ បាទជាមួយនឹងភរិយាបាទទៅខំរៀនបើកឡានដើម្បីយកប័ណ្ណបើកបរបាទដែលអាចធ្វើឲ្យខ្លួនអាចដឹកភរិយាទៅលេងបានដោយសេរីបាទលោកតាបានព្យាយាមរៀនបើកឡានដើម្បីយកប័ណ្ណបើកបរនេះយូរមកហើយបាទតែមិនដែលសម្រេចនោះទេបាទបាទក្នុងការមករៀននេះបាទលោកតាត្រូវការត្រួតពិនិត្យសុខភាពប្រចាំឆ្នាំបាទព្រមទាំងត្រូវគេត្រួតពិនិត្យរហូតបីផ្នែក បាទគឺការចងចាំបាទការសម្រេចចិត្តនិងអកប្បកិរិយាទៀតផងបាទទើបអាចដាក់ពាក្យរៀនបានបាទចំណែកកូនស្រីដំបងឡើយមិនទាន់ចង់ឲ្យលោកតាមករៀននោះឡើយបាទដោយសារតែឃើញលោកតាអាយុច្រើនបាទក៏ដូចជាសភាពរាងកាយរបស់លោកតាបាទតែដោយសារលោកតាមានការតាំងចិត្តខ្ពស់បាទទើបនាងបានដាច់ចិត្តឲ្យលោកតាមករៀនបែបនេះបាទ បាទដោយឡែកសម្រាប់គ្រូបង្រៀនបើកឡានវិញបាទក៏មិននឹកស្មានថានៅអាយុ95ឆ្នាំបាទលោកតាអាចឆ្លងកាត់ការត្រួតពិនិត្យរហូតដល់ទៅ3ផ្នែកបែបនេះបានឡើយបាទហើយខ្លួនក៏បានបង្កើតនៅកម្មវិធីបង្រៀនសម្រាប់លោកតាបាទជាពិសេសទៀតផងបាទហើយសំណាងល្អបាទដែលលោកតាធ្លាប់លេងកីឡាមកពីមុនបាទធ្វើឲ្យរាងកាយនៅរឹងមាំបាទការចងចាំនៅល្អមិនពិបាកក្នុងការរៀននោះឡើយ បាទយ៉ាងណាមិញមកទល់នឹងពេលនេះបាទលោកតាក៏អាចឆ្លងកាត់ការរៀនបើកបរដំណាក់កាលទី1បានទៅហើយបាទថែមទាំងបានពិន្ទុខ្ពស់ទៀតផងបាទហើយលោកតាក៏នឹងខិតខំប្រឹងរៀនបន្តទៀតបាទដើម្បីសម្រេចបំណងឲ្យបានបាទដែលធ្វើឲ្យមហាជននៅតាមបណ្ដាញសង្គមអត់សរសើរលើកទឹកចិត្តមិនបាននោះឡើយបាទបាទគឺសរសើរគាត់បាទអាយុ 95ទៅហើយបាទគឺនៅមានស្មារតីរឹងមាំបាទនៅសុខភាពល្អបាទអាចឆ្លងកាត់ការត្រួតពិនិត្យដល់ទៅ3ផ្នែកបាទហើយពេលនេះគឺលោកតាបាទរៀនបើកបរគឺបានសម្រេចហើយបាទគឺបានសម្រេចបំណងរបស់គាត់ហើយបាទគាត់ចង់ទៅទីណាបាទដឹកភរិយារបស់គាត់ដើរលេងកន្លែងណាដោយសេរីបានបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ ក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា